បាទជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាអានេះយើងមកដូរចំណីលើកទី4ទៀតហើយបាទដាក់ថ្ងៃ25ដល់ថ្ងៃ10បាន15ថ្ងៃហើយដល់ថ្ងៃ20យើងដូរចំណីលើកទី3មកវិញទី1ទី2ទី3ឥឡូវថ្ងៃនេះត្រឹមតែថ្ងៃទី28ទេបាទ28ចឹងមើលទៅថាចំណីវាអស់ហើយយើងក៏ដូរទៅណាបាទបាទបើថាដល់25វាបាន30ថ្ងៃណាណែឥឡូវវីដេអូនេះខ្ញុំធ្វើដដែលដដែលទេបងប្អូនបាទដោយសារដូរចំណីលើកទី3លើកទី4បើវឹកនេះធ្វើបានតែប៉ុណ្្នឹងទេឲ្យមើលហ្នឹងហើយប្រហែលជាវីដេអូក្រោយនឹងធ្វើអាមេដែលប្រកាសលើកទី3បាននេះថាមេ30ថ្ងៃហើយតែយើងគួរដាក់បានគូដាក់បានគូអញ្ចឹងណាបងខ្ញុំនឹងបញ្យល់បន្តទៀតបាទតែឥឡូវយើងមកឆែកមើលចំណីដែលដាក់បាន8ថ្ងៃហើយទៅវាអស់មិនអស់នេះបងប្អូនមើលទាំងអស់គ្នាណាបាទតែអស់មិនអស់នេះយើងចាយមើលអស់គ្នានេះបងប្អូនមើលបាទភាគច្រើនគឺអស់អស់ច្រើនបងឃើញទេហ្នឹងហើយហើយវគ្គនេះគឺមានធំមានតូចទេបងនេះបាទធំតូចគឺខុស limit គ្នាឆ្ងាយណាស់បងប្អូនឃើញទេតែបើបងប្អូនមានពេលឆែក៏ឆែទៅបើអត់សូវមានពេលឆែផ្កាប់ដូចខ្ញុំទៅទាំងអស់សិនទៅហ្នឹងហើយតែបើអ្នកមានពេលឆែគឺល្អដែរហ្នឹងហើយប៉ុន្តែបើខ្ញុំខ្ញុំអត់ទាន់មានពេលឆែទេអញ្ចឹងគឺខ្ញុំផ្កាប់ទៅវាទាំងអស់ដោយសារចំណីខ្ញុំដាក់តិចតិចអញ្ចឹងចំណីខ្ញុំដាក់4ដងក៏វានៅតែឃើញទេបងឃើញទេនៅចំណីលើក3ដងលើកនេះម្ដងទៅ4ដងចំណីខ្ញុំផ្កាប់4ដងហើយក៏ចំណីវាអត់ទាន់ហៀហ្នឹងដែរហ្នឹងណាតែបងបងធ្វើចំណីច្រើនដាក់កំណត់រយៈពេល15ថ្ងៃភាគច្រើនគឺវាហៀហ្នឹងហើយចំណីបងនេះគឺបរិមាណទឹកគឺចឹងបងឃើញសាំអីអីប៉ុណ្ណឹងគឺល្អហ្មងកុំទឹកខ្លាំងពេកហើយក៏កុំស្ងួតពេកប៉ុណ្ណឹងគឺវាស៊ីពីលើចុះក្រោមពីក្រោមឡើងទៅលើហ្នឹងគឺអែមមកឆ្ងាញ់ពួកវាពួកវាហ្នឹងហើយតោះឥឡូវយើងចាប់ផ្ដើមផ្កាប់ចូលទាំងអស់គ្នាគឺហើពីនេះខ្ញុំដាក់ក្នុងនេះតែម្ដងណាបងណាតោះផ្កាប់ខ្ញុំទាំងអស់គ្នាOK ដល់វាផ្កាប់ហើយនេះខ្ញុំឃើញថាបានមកលទ្ធផលចឹងអញ្ចឹងគឺយើងចាប់ផ្ដើមគេវាផងនឹងមានធំមានទូចដោយសារទូចទូចប៉ុណ្នេះពេលខ្លះខ្ញុំកាយបើកាយចោលកាយអីវាវាអាចនឹងបាត់បង់ណាពេលខ្លះយើងមើលឃើញចឹងខ្ញុំទុកឲ្យវាដល់ធំប្រហែលជាប៉ុណ្ប៉ុនកូនដៃតែម្ដងបាទតែពេលប៉ុនអ្នកក្រោយបាន45ថ្ងៃព្រោះអាទូចទូចហ្នឹងបានប៉ុណ្ប៉ុនកូនដៃបានឯងចាប់ដើមកំណត់វាគិតថាវាចាប់ដើមបានត្រឹមតែ10ទៅ5 10ថ្ងៃចឹងណាដាក់ចូល5 10ថ្ងៃមួយគ្នាទៅហ្នឹងហើយហើយយើងប៉នវាទៅបាទហើយអាពណ៌នេះគឺពួកជំទង់នេះពួកកដាលឃើញពណ៌ធំជួយមកធំប្លែកតែឯងទៅហ្មងហ្នឹងហើយ OK ឃើញទេតែខ្ញុំផ្កាប់ដាក់ចំណីតិចតិចគឺវាចឹងវាអត់វាធ្វើឲ្យហៀឲ្យហៀដល់លើហ្នឹងទេហ្នឹងហើយការសកត់យើងសកត់ចឹងចឹងមកមកសកត់សកត់លើចំណីខ្លាំងមកសកត់ចំតកៅយើងសកត់ថ្នមថ្នមទៅមិនអីទេOK ហើយក្រមបន្តសេថ្ងៃខែទៀតណាថ្ងៃនេះថ្ងៃ28ខែ10 2025OK វីដេអូនេះគឺមានប៉ុណ្្នឹងណាអរគុណច្រើន bye bye អរគុណសម្រាប់បងប្អូនដែលតែងតែតាមដានតាម YouTube TikTok ហើយនិង Facebook បាទបើយល់ល្អមកគួរថាទាំង like ទាំង follow ទាំងអីទាំងអស់ទៅមូលហេតុបាត់មួយយើងនៅមួយណាមកណាតែបើភាគច្រើនយើងអាសាជាមួយនឹងអឺ Facebook បងចូលទៅ like page ទៅបណ្ដាកដៅកលាតបាទហ្នឹងហើយទៅ add friend ទៅព្រោះ page វាខូចបាត់ហើយប៉ុន្តែក៏សុំទោសមែនសុំទោសមែនបងបងតែគាត់ទិញទៅមុនប្រជុំបងខ្លះទិញទៅមេ100គូបងខ្លះទិញ5ឈុត8ឈុតខ្លះ3ឈុត4ឈុតបាទតែឡើយតាក់ទងគ្នាឡើងកើតដោយសារតែ page មានបញ្ហាបាត់ឈឹងហ្មងបាត់ឈឹងផ្សេងពីបណ្ដាញសង្គមតែម្ដងមើលហ្នឹងហើយអញ្ចឹងមិនថាបើឲ្យចូលទៅ add friend មួយទៅព្រោះខ្ញុំផុសដំបូងគឺផុសក្នុង Facebook ឯងទៅមកខ្ញុំផុសក្នុង TikTok ហើយមិនខ្ញុំផុសក្នុង YouTube អញ្ចឹងណាតែបើបងថាខ្លាចសំខាន់មិនទៅ add មិនទៅ like មិនអីទេតែបើថាបងចង់តាមដានក៏បន្តទៅធ្វើតាមតាមរបៀបដែលខ្ញុំប្រាប់ហ្នឹងទៅហើយពិសេសជាងគេគឺ YouTube YouTube បងចុចមើលទៅតាមដានហើយ YouTube ពេលខ្លះមិន follow ក៏បានដែរបើតាម follow ក៏ល្អដែរអញ្ចឹងណាបើថាខ្លាចរំខានមិន follow ទេទៅពេលត្រូវការឆែកមើលឆែកមើលទៅតែបើថាចង់ឲ្យតាមដានបានរហូតបងចូលទៅពីព្រោះអីពេលខ្លះខ្ញុំធ្វើ Facebook ពីរវីដេអូតែចូល YouTube ធ្វើតែមួយវីដេអូខ្ញុំកាត់ចូលគ្នាចឹងមកអញ្ចឹងទៅយើងស្រួលមើលអញ្ចឹងណាបង OK អរគុណច្រើនវីដេអូនេះក៏មានប៉ុណ្្នឹងណាអរគុណ bye bye.